ប្រធានាធិបតីបូលីវៀរត់ឡើងយន្តហោះទម្លាក់លិខិតចោះចេញពីតំណែងចាំពេលរដ្ឋប្រហារផ្ទុះឡើងប្រទេសមួយទៀតនៅអាមេរិកឡាទីនជាសម្ព័ន្ធភាពដ៏ជិតស្និទ្ធនៃប្រធានាធិបតីវេណេស៊ុយឡាគឺលោកប្រធានាធិបតីបូលីវៀលោកអេវ៉ូមូរ៉ាលេសបានប្រកាសលាលែងពីតំណែងហើយកាលពីថ្ងៃច័ន្ទទី11វិច្ឆិកាម្សិលមិញបន្ទាប់ពីអំពើបះបោររបស់ប្រជាជននិងការធ្វើរដ្ឋប្រហាររបស់កងទ័ពអេវ៉ូមូរ៉ាលេសពេលនេះគ្មានតំណែងអ្វីជាប្រធានាធិបតីទៀតឡើយលោកបានរត់ឡើងយន្តហោះទៅកាន់ប្រទេសមិចស៊ីកូក្រោយពីសុំសិទ្ធិជ្រកកោននយោបាយនៅប្រទេសនោះដែលជាដំណោះស្រាយភ្លាមៗសម្រាប់រុកលោកក្រោយកົບកម្មកើតឡើងអស់ជាច្រើនសប្តាហ៍ជុំវិញចំនួនរបស់ឆ្នោតប្រធានាធិបតីដែលទីបំផុតលំនៅឋានរបស់គាត់ត្រូវបានយាយីនិងបំផ្លាញដោយក្រុមបាតកោដែលពុំអាចសោះនឹងឲ្យលោកស្នាក់នៅក្នុងប្រទេសបានទៀតរដ្ឋមន្ត្រីការបរទេសមិចស៊ីកូបានឲ្យដំណឹងថាលោកអ៊ីវ៉ូបានមកដល់កន្លែងមានសុវត្ថិភាពហើយនៅពេលនេះមកដល់ពេលនេះគេមិនបានដឹងថាតើនរណានឹងជាប្រមុខរដ្ឋស្ដីទីនៃប្រទេសបូលីវៀទេទោះផ្អែកលើខ្លឹមសាររដ្ឋធម្មនុញ្ញប្រទេសនេះក្តីក៏ប៉ុន្តែជាមួយគ្នានេះរដ្ឋមន្ត្រីក្រសួងការពារជាតិក៏បានប្រកាសលាលែងពីតំណែងដូចគ្នាលោកអ៊ីវ៉ូមូរ៉ាលេសបានបង្ហោះក្នុង Twitter របស់លោកកាលពីយប់ថ្ងៃអាទិត្យថាលោកកំពុងចាកចេញពីប្រទេសទៅកាន់មិចស៊ីកូហើយលោកអរគុណជាខ្លាំងដែលប្រទេសនេះផ្តល់សិទ្ធិជ្រកកោនដល់រុកលោកដើម្បីការពារជីវិតហើយលោកបញ្ញាថានឹងត្រឡប់មកវិញព្រោះវាឈឺចាប់ណាស់ដែលធ្វើឲ្យលោកចាកចេញពីប្រទេសនៅក្នុងហេតុផលនយោបាយតែលោកមកវិញនឹងមកជាមួយនឹងកម្លាំងនិងធម៌ពលប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំបានចេញសេចក្តីថ្លែងការណ៍ភ្លាមៗដោយកោតសរសើរប្រជាជននិងកងទ័ពនៅប្រទេសបូលីវៀដែលបានគៀបសង្កត់លោកអ៊ីវ៉ូចោះចេញពីតំណែងបានយ៉ាងជោគជ័យប្រធានាធិបតីត្រាំបានឆ្លៀតឱកាសនេះព្រមានប្រធានាធិបតីម៉ាដូរ៉ូនិងមេដឹកនាំនៃប្រទេសនីការ៉ាហ្គូថាអស់លោកទាំងពីរអ្នកនេះអនាគតអាចប្រឈមនឹងការដេញពីអំណាចដូចនេះដែរតាមការចុះផ្សាយរបស់គេហទំព័រ Telesur នៃប្រទេសវេណេស៊ុយឡាលោកត្រាំបានចេញសារព្រមានដូចនេះហើយបាននិយាយថាការលាលែងពីតំណែងរបស់ប្រធានាធិបតីបូលីវៀគឺជាចលករដ៏សំខាន់មួយដើម្បីប្រជាធិបតេយ្យនៅក្នុងប្រទេសនេះហើយព្រឹត្តិការណ៍នេះគឺជាសញ្ញាឆ្លើយតបដ៏ខ្លាំងមួយទៅលើរបបផ្ដាច់ការមេដឹកនាំផ្ដាច់ការនៅវេណេស៊ុយឡានិងនីការ៉ាហ្គូដែលថាប្រជាធិបតេយ្យនិងឆន្ទៈរបស់ប្រជាជនតែងតែឈ្នះប្រធានាធិបតីសហរដ្ឋអាមេរិកក៏បានហៅទូតនីតិរបស់ពួកយោធាបូលីវៀនៅក្នុងការធ្វើរដ្ឋប្រហារនេះថាអាមេរិកសាទរខ្លាំងណាស់ចំពោះប្រជាជនបូលីវៀដែលទាមទារបាននូវសិទ្ធិសេរីភាពហើយកងទ័ពរបស់ប្រទេសនេះពិតជាការពារប្រជាជនខ្លួនឯងយ៉ាងពិតប្រាកដគឺដោយរដ្ឋធម្មនុញ្ញរបស់ប្រទេសនេះចែងអំពីសិទ្ធិរបស់ប្រជាជនភ្លាមៗបន្ទាប់ពីដូណាល់ត្រាំធ្វើការវាបោដូចនេះមេដឹកនាំវេណេស៊ុយអាឡាលោកនីកូឡាស់ម៉ាដូរ៉ូបាននិយាយថាប្រទេសរបស់លោកបានត្រៀមខ្លួនរួចហើយដើម្បីប្រឈមនឹងការវាយលុកណាមួយពីពួកចក្រពត្តិដែលមានអាមេរិកជាមេខ្លោងលោកម៉ាដូរ៉ូបានបញ្ជាក់ទៀតថាពេលនេះប្រជាជនវេណេស៊ុយអាឡាកំពុងតែប្រយុទ្ធដើម្បីសន្តិភាពដើម្បីមាតុភូមិប្រយុទ្ធដើម្បីអធិបតេយ្យភាពនេះគឺជាបបហេតុនៃបដិវត្តន៍មានយូរលង់ណាស់មកហើយនៅក្នុងប្រទេសវេណេស៊ុយអាឡាជាជំនះរបស់យើងយើងនឹងប្រាប់អ្នកឯងថាកងទ័ពរបស់យើងនៅជាមួយនឹងប្រជាជនរបស់យើងហើយវានឹងស្ដែងឃើញថាពួកកងទ័ពតែងតែនៅជាមួយនឹងមេដឹកនាំប្រទេសវេណេស៊ុយអាឡានិងនីការ៉ាហ្គូបច្ចុប្បន្ននេះរងការឈឺចាប់យ៉ាងខ្លាំងដោយសារតែទណ្ឌកម្មសេដ្ឋកិច្ចពីសំណាក់សហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តអំពើទៀនទារបស់ក្រុមបាតកោនៅបូលីវៀបានធ្វើឲ្យរដ្ឋមន្ត្រីក្រសួងការពារជាតិចោះចេញពីតំណែងលោកសាហ្វ្លេតាអះអាងថាលោកធ្វើដូចនេះគឺដើម្បីពង្រឹងការរួបរวมរបស់កងទ័ពគឺលោកមិនបានបញ្ជាឲ្យយោធាលើកអាវុធឡើងប្រឆាំងនឹងពលរដ្ឋខ្លួនទេលោកមិនអាចធ្វើដូច្នេះបានឡើយបើសិនជាយោធាណាធ្វើដូចនោះយោធានោះត្រូវតែទទួលខុសត្រូវចំពោះទង្វើរបស់ខ្លួនទៅសូមជម្រាបថាប្រទេសបូលីវៀបានធ្លាក់នៅក្នុងអំពើបះបោរដោយគណៈបកប្រឆាំងនឹងប្រជាជនរបស់ប្រទេសនេះបានធ្វើឡើងតាំងពីថ្ងៃទី20ដុល្លារការបះបោរនេះបានទាញឲ្យកងទ័ពញៀកទៅខាងប្រជាជនដែលនៅក្នុងនោះត្រូវបានគេរកឃើញថាក្រុមប្រទេសនៃអង្គការរដ្ឋអាមេរិកឡាទីនមានសហរដ្ឋអាមេរិកជាចំហនៅពីក្រោយពួកយោធាហើយក៏កើតមានអំពើរដ្ឋប្រហារដូចនេះដែលទីបំផុតនាំឲ្យលោកប្រធានាធិបតីបូលីវៀលោកអ៊ីវ៉ូសម្រេចយកការចោះចេញពីតំណែងជាការស្រោចស្រង់សាភិបការ